នៅមិនរួចខ្លួននោះទេអាយ៉ាដាមពេជ្រស្រស់នឹងជួបជាមួយមេធាវីនៅព្រឹកនេះក្នុងគោលបំណងដើម្បីប្តឹងសាសាលាបួនអ្នកពីបទល្មើសព្រហ្មទណ្ឌដើម្បីមិនឲ្យរួចខ្លួនឡើយតើតើករណីក្មេងស្រីម្នាក់ដែលត្រូវបានក្មេងស្រីមួយក្រុមវាយធ្វើបាបនៅក្នុងថ្នាក់រៀននៃសាលាភាសាដើមស្កូវត្រូវបានដោះស្រាយបញ្ចប់ហើយការពីថ្ងៃទី15ខែមករា ជុំវិញករណីខាងលើនេះអាយ៉ាដាមពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាហាក់មិនមានការពេញចិត្តចំពោះចំណាត់ការនោះទេដោយក្នុងនោះអាយ៉ាដាមពេជ្រស្រស់មានបំណងចង់ប្តឹងក្មេងតាមបួនអ្នកនេះដែលប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌទៅតុលាការខាងក្រោមនេះគឺជាសម្ដីរបស់លោកពេជ្រស្រស់ដែលមានខ្លឹមសារដូចតទៅតើខ្នោះដាក់តែយុវតី ប្រិវេនមេរីតីចោះក្រុមយុវតីអេហ្វផ្នំពេញវិញមិនមានដាក់ខ្នោះទេឬឬក៏មកពីអ្នកនៅភ្នំពេញមានលុយបញ្ចប់រឿងទើបដាក់ខ្នោះមិនចូលត្រូវមើលការធ្លាក់ចុះសិលធម៌នៅក្នុងសង្គមទាំងមូលច្បាប់មានសម្រាប់មនុស្សដែលមិនទាន់គ្រប់អាយុប្រព្រឹត្តនៅបទល្មើសដូច្នេះគឺត្រូវយកច្បាប់មកប្រើបើមិនប្រើច្បាប់ទេគឺលុបច្បាប់ចោលតែម្ដងទៅហើយអនុវត្តច្បាប់តែលើមនុស្សគ្រប់អាយុទៅបានហើយពួកអ្នកមួយចំនួនអាចនឹងគិត
មកវិញធ្វើបាបជនរងគ្រោះយោងតាមក្រមព្រហ្មសា
ជនរងគ្រោះបានប្រាប់បង្ហាថាករណីហិង្សានេះគឺបានកើតឡើងកាលពីរសៀលថ្ងៃទី25ខែធ្នូឆ្នាំ2019នៅវិទ្យាល័យសាធារណៈកបតាវីដេអូឃ្លីបមួយនេះទើបតែបែកធ្លាយសង្ស័យមិត្តភ័ក្ដិរបស់នាងលួចថតហើយបង្ហោះនៅពេលក្រោយមកសកម្មភាពនេះគេបានវាយចំលើរាងកាយដោយប្រើជើងធាក់ខ្លួននិងចំក្បាលហើយបានគម្រាមដល់ជនរងគ្រោះថែមទៀតចំណែកជនរងគ្រោះមិនបានទៅរៀនទេព្រោះ ជាប់ពេញខ្លួនប្រាណទាំងអស់បើតាមម្ដាយយុវតីបានអះអាងថាគាត់មិនបានដាក់ពាក្យប្តឹងនៅឡើយទេទើបតែរសៀលថ្ងៃទី16ខែមករាឃើញមានរូបបង្ហោះតាមម្ដាយសង្គមហើយបានដឹងថាកូនគាត់ត្រូវបានកូនស្រីដូចគ្នាចោមរោមវាយ៉ាងចាស់ដៃទើបគាត់ដាក់ពាក្យប្តឹងជាមួយនឹងភស្តុតាងមួយនេះក្រោយមកនគរបាលប៉ោះផ្សារតាមទឹកក៏បានអន្តរាគមន៍និងស្វែងរកតាមសកម្មភាពវីដេអូឃ្លីបនិងនាំក្មេងស្រីទាំងបួននាក់ មដាយយុវតីរំចង់ឲ្យនគរបាលដាក់ទោសទណ្ឌលើក្មេងស្រីហង្សាមកលើកូនគាត់ទេគ្រាន់តែចង់ឲ្យអប់រំនិងឪពុកម្ដាយមើលធានាកុំឲ្យប្រាំអំពើហង្សាលើក្មេងស្រីដទៃទៀតមកជួនរងចាំមើលថាតើលោកពេជ្រត្រោះអាចធ្វើបានកម្រិតណាចំពោះករណីក្តៅកកុកមួយនេះហើយរឿងនេះដែរមានមហាជនចាប់អារម្មណ៍និងតាមដានយ៉ាងច្រើនបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា